បាទសូមអនុញ្ញាតនឹងគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាយ YouTube ទាំងអស់គ្នាអាគណៈពេលនេះខ្ញុំមានព័ត៌មានមួយបាទមកជំរាបជូនដែលមានចំណងជើងថា lang loy តារាជំរៀងដល់ល្បីនិពន្ធបាត់ឲ្យអន្តិដ្ឋលងចន្ទាលើកនេះមិនធ្វើឲ្យប្រិមិត្តខកចិត្តទេស្រ័យក្បពសេរីម៉ង បានមុនជទស្សនាតាមដានអត្ថបទនៃព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ like បាទ subscribe និង share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់រួចមកហើយដែលប្រហែលមិនមានច្រើនរឿងអាស្រូវគាត់មានឈ្មោះថាអន្តិតឡុងចន្ទាកាលពីមុនបរិយមម្នាក់នេះធ្លាប់បានបុគ្គលរៀនអត់រយៈពេលជាច្រើនឆ្នាំមកហើយ កាលដែលលោកឡុងចន្ទាននៅជាព្រះសង្ឃឃើញថាក្នុងចំណោមព្រះសង្ឃនៅស្រុកខ្មែរមានតែលោកទេដែលមានប្រជាប្រិយភាពជាងគេដែលមានយេតាគ្រប់គ្រងជាច្បាស់ក្នុងវិស័យប្រពុតសាសនាយ៉ាងណាមិញពេលនេះលោកឡុងចន្ទាបានលាចាកពីសខបតហើយក្រោយពីលាចាសខបតរួចឃើញថាលោកឡុងចន្ទានៅតែទទួលបានប្រិមិត្តតដែល ព្រោះតែលោកតែងតែជ្រៀងលេងបង្ខំតាម Facebook និង YouTube ជាដើមហើយដូច្នេះហើយតើពេលនេះលោកមានភាពល្បីល្បាញកាន់តែខ្លាំងនៅក្នុងបណ្ដាញប្រព័ន្ធសព្វផ្សាយអនឡាញក៏ដូចជាបណ្ដាញសង្គម Facebook ចេះស្ដែងកាលពីថ្មីថ្មីនេះអន្តិតឡុងចន្ទាបានធ្វើឲ្យនឹងធ្វើការបោះស្រាយបាត់ចម្រៀងមួយបាត់ដែលពោពេញតដោយមោទនចេតនា នឹងស្ដែងយ៉ាងរំដំណំចិត្តហើយក៏បានអ្នកគាំទ្ររបស់លោកម្នាក់ៗលွမ်းមាត់សរសើរគ្រប់គ្នាថាពិតជាពិរោះបានពិរោះខ្លាំងណាស់អ្នកខ្លះទៀតថាចំ idol ច្រៀងទៀតពិរោះម៉េះនឹងមានជាច្រើនទៀតដែលมันអាចរាប់អស់បាទព្រមឹកកັງជ្រៀបកាន់តែច្បាស់បាទសូមទស្សនានៅទ ූප ភាពបាទដោយខាងក្រោមនេះ បាទអន្តិតឡុងជាថាបាទបន្តពីលេខសិក្ខាប័ត្របាទជាព្រះសង្ឃមកឥឡូវលោកលោកបានបាទច្រៀងប័ត្រចម្រៀងបាទជាមួយមួយធ្វើឲ្យប្រិមិត្តសរសើរមិនដាច់ពីមាត់បាទវិរុទ្ធមិនតែងផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា